អូមសាវតាសត្វសាទីពីរជំពូកពីរនៅគ្រាដែលព្រះអង្គម្ចាស់ឲ្យខ្យល់គួចលោកអេលីយ៉ាឡើងទៅស្ថានបរមសុខនោះលោកអេលីយ៉ានិងលោកអេលីសេចាក់ចេញពីគៀលកាលទៅជាមួយគ្នាលោកអេលីយ៉ាមានប្រសាសន៍ទៅកាន់លោកអេលីសេថាចាំខ្ញុំនៅទីនេះហើយបិទព្រះអង្គម្ចាស់ចាត់ខ្ញុំឲ្យទៅបេតអាលលោកអេលីសេតបថាខ្ញុំសូមស្បត់ក្នុងនាមព្រះអង្គម្ចាស់ដែលមានប្រជញ្ញគង់នៅនិងក្នុងនាមលោកផ្ទាល់ដែលនៅមានជីវិតថាខ្ញុំនឹងមិនឃ្លាតចាក់ចេញពីលោកឡើយលោកទាំងពីរក៏ធ្វើដំណើរទៅបេតអាលមានព្យាការីមួយក្រុមនៅបេតអាលចេញមកជួបលោកអេលីសេជម្រាបថាតើលោកជ្រាបឬទេថាថ្ងៃនេះព្រះអង្គម្ចាស់លើកគ្រូរបស់លោកឡើងទៅលើមេឃលោកឆ្លើយថាខ្ញុំក៏ដឹងដែរមិនបាច់ប្រាប់ទេលោកអេលីយ៉ាមានប្រសាសន៍ទៅគាត់ថាអេលីសេអើយចូលចាំខ្ញុំនៅទីនេះហើយត្បិតព្រះអង្គម្ចាស់ចាត់ខ្ញុំឲ្យទៅក្រុងយេរីកូលោកអេលីសេតបថាខ្ញុំសូមស្បត់ក្នុងនាមព្រះអង្គម្ចាស់ដែលមានប្រជញ្ញគង់នៅនិងក្នុងនាមលោកផ្ទាល់ដែលនៅមានជីវិតថាខ្ញុំនឹងមិនឃ្លាតចាក់ចេញពីលោកឡើយលោកទាំងពីរក៏ទៅដល់ក្រុងយេរីកូមានព្យាការីមួយក្រុមនៅក្រុងយេរីកូនាំគ្នាមកចិត្តលោកអេលីសេជម្រាបថាតើលោកជ្រាបទេថាថ្ងៃនេះព្រះអង្គម្ចាស់លើកគ្រូរបស់លោកឡើងទៅលើមេឃលោកឆ្លើយថាខ្ញុំក៏ដឹងដែរមិនបាច់ប្រាប់ទេលោកអេលីយ៉ាមានប្រសាសន៍ទៅគាត់ថាចូលចាំខ្ញុំនៅទីនេះហើយត្បិតព្រះអង្គម្ចាស់ចាត់ខ្ញុំឲ្យទៅទន្លេយ៉ូដានលោកអេលីសេតបថាខ្ញុំសូមស្បត់ក្នុងនាមព្រះអង្គម្ចាស់ដែលមានប្រជញ្ញគង់នៅនិងក្នុងនាមលោកផ្ទាល់ដែលនៅមានជីវិតថាខ្ញុំនឹងមិនឃ្លាតចាកពីលោកឡើយលោកទាំងពីរក៏បន្តដំណើរទៅមុខទៀតមានព្យាការី50នាក់ដើរតាមពីក្រោយហើយឈរពីចម្ងាយលោកទាំងពីរឈប់នៅមាត់ទន្លេយ៉ូដានពេលនោះលោកអេលីយ៉ាយកអាវធំរបស់លោកមកមូលហើយវាទឹកទន្លេទឹកក៏ញែកចេញពីគ្នាលោកទាំងពីរដើរកាត់បាតទន្លេកាលលោកទាំងពីរឆ្លងផុតហើយលោកអេលីយ៉ាមានប្រសាសន៍ទៅកាន់លោកអេលីសេថាបើអ្នកចង់បានអ្វីពីខ្ញុំចូលសូមឲ្យបានមុនពេលព្រះអង្គម្ចាស់លើកខ្ញុំឡើងទៅឆ្ងាយពីអ្នកលោកអេលីសេឆ្លើយថាសូមមេត្តាឲ្យវិញ្ញាណដែលស្ថិតនៅលើលោកមកសន្ធិដ្ឋលើខ្ញុំមួយជាទ្វេលោកអេលីយ៉ាមានប្រសាសន៍ថាសំណុំពររបស់អ្នកពិបាកណាស់ប៉ុន្តែប្រសិនបើអ្នកមើលឃើញខ្ញុំក្នុងពេលដែលព្រះអង្គម្ចាស់លើកខ្ញុំឡើងទៅឆ្ងាយពីអ្នកនោះសំណុំពររបស់អ្នកពិតជាបានសម្រេចផ្ទុយទៅវិញប្រសិនបើអ្នកមើលមិនឃើញខ្ញុំទេសំណុំពររបស់អ្នកក៏ពុំបានសម្រេចដែរក្នុងពេលដែលលោកទាំងពីរដើរបណ្ដើរនិយាយគ្នាបណ្ដើរស្រាប់តែមានរទេះជាភ្លើងតឹមដោយសេះភ្លើងមកញែកលោកទាំងពីរឲ្យឃ្លាតចេញពីគ្នាពេលនោះខ្យល់ក៏គួចលោកអេលីយ៉ាឡើងទៅស្ថានបរមសុខកាលលោកអេលីសេឃើញដូច្នេះលោកស្រែកថាលោកឪពុកអើយលោកប្រៀបដូចជារទេះចម្បាំងនិងតបសេះរបស់អ៊ីស្រាអែលបន្ទាប់មកលោកមើលលោកអេលីយ៉ាលែងឃើញទៀតលោកយកសម្លៀកបំពាក់របស់លោកមកហែកជាពីររួចរើសអាវធំរបស់លោកអេលីយ៉ាដែលជ្រុះមកលើលោកនោះហើយត្រឡប់ទៅមាត់ទន្លេយ៉ូដានវិញលោកអេលីសេយកអាវធំរបស់លោកអេលីយ៉ាវាយទឹកទន្លេទាំងមានប្រសាសន៍ថាតើព្រះអង្គម្ចាស់ជាព្រះរបស់លោកអេលីយ៉ាគង់នៅទីណាពេលដែលលោកវាយទឹកនោះទឹកក៏ញែកចេញពីគ្នាហើយលោកដើរកាត់ឆ្លងទៅក្រុមព្យាការីដែលឈរមើលពីចម្ងាយមកខាងក្បែរក្រុងយេរីកូពោលឡើងថាវិញ្ញាណរបស់លោកអេលីយ៉ាមកសន្ធិដ្ឋលើលោកអេលីសេហើយពួកគេទៅជួបលោកអេលីសេរួចនាំគ្នាក្រាបចុះនៅចំពោះមុខលោកទាំងពោលថាក្នុងចំណោមយើងខ្ញុំប្របាទមានមនុស្សពូកែអង្គអាច50នាក់សូមឲ្យលោកអនុញ្ញាតឲ្យគេចេញទៅរកគ្រូរបស់លោកចុះក្រែងលោព្រះវិញ្ញាណរបស់ព្រះអង្គម្ចាស់នាំយកគាត់ទៅទម្លាក់នៅលើភ្នំឬក្នុងជ្រោះណាមួយលោកអេលីសេឆ្លើយថាកុំចាត់គេឲ្យទៅអីប៉ុន្តែដោយគេទទូចខ្លាំងពេកលោកក៏យល់ព្រមហើយមានប្រសាសន៍ថាចូលចាត់ពួកគេឲ្យទៅចុះគេចាត់មនុស្សទាំង50នាក់នោះឲ្យទៅរកលោកអេលីយ៉ាអស់រយៈពេល3ថ្ងៃតែរកមិនឃើញសោះអ្នកទាំងនោះក៏វិលត្រឡប់មកជួបលោកអេលីសេដែលស្នាក់នៅក្រុងយេរីកូលោកអេលីសេមានប្រសាសន៍ថាខ្ញុំបានប្រាប់អ្នករាល់គ្នាហើយថាកុំទៅរកអ្វីឡើយអ្នកក្រុងយេរីកូជម្រាបលោកអេលីសេថាលោកម្ចាស់ឃើញស្រាប់ហើយថាក្រុងនេះមានទីតាំងប្រសើរណាស់ប៉ុន្តែទឹកពុំល្អទេដូច្នេះដីមិនបង្កើតផលឡើយលោកមានប្រសាសន៍ថាចូលទៅយកចានគោមថ្មីមួយឲ្យមកខ្ញុំហើយដាក់អំបិលផងគេក៏ទៅយកមកជូនលោកចេញទៅឯប្រភពទឹកហើយចាក់អំបិលក្នុងទឹកទាំងមានប្រសាសន៍ដូចតទៅ
ព្រះអង្គម្ចាស់មានព្រះបន្ទូលថាយើងនឹងធ្វើឲ្យទឹកនេះល្អឡើងវិញគឺមិនបង្កឲ្យអ្វីៗស្លាប់ឬក៏ធ្វើឲ្យដីឥតបង្កើតភោគផលទៀតដែរទឹកក៏ល្អរហូតដល់សព្វថ្ងៃស្របតាមពាក្យដែលលោកអេលីសេបានថ្លែងលោកអេលីសេធ្វើដំណើរពីទីនោះឡើងទៅបេតអែលពេលកំពុងតែឡើងទៅនោះមានក្មេងៗមួយក្រុមចេញពីទីក្រុងមកហើយស្រែកប្រមាថលោកថាឡើងទៅតាទំពេកឡើងទៅតាទំពេកលោកបែរមកមើលក្មេងទាំងនោះហើយដាក់បណ្ដាសាវាក្នុងនាមព្រះអម្ចាស់ស្រាប់តែមេខ្លាឃ្មុំពីរចេញពីព្រៃមកហែកក្មេងទាំងនោះអស់42នាក់លោកធ្វើដំណើរពីទីនោះឆ្ពោះទៅកាន់ភ្នំកាមែលរួចត្រឡប់ទៅក្រុងសាមារីវិញពងសប្តាហ៍សត្វសាទី2ជំពូក3នៅឆ្នាំទី18នៃរជ្ជកាលព្រះបាទយូសាផាតជាស្ដេចស្រុកយូដាព្រះបាទយូរ៉ាមជាបុត្ររបស់ព្រះបាទអូហាបឡើងសោយរាជ្យលើស្រុកអ៊ីស្រាអែលនៅក្រុងសាមារីបាន12ឆ្នាំស្ដេចបានប្រព្រឹត្តអំពើអាក្រក់មិនគប់ព្រះハរតីព្រះអម្ចាស់តែមិនស្មើមេដាបិតាទេស្ដេចបានផ្ដួលរំលំរូបព្រះបាទដែលបិតាបានកសាងប៉ុន្តែស្ដេចមិនបានលះបង់អំពើបាបចោលទេគឺទ្រង់ប្រព្រឹត្តអំពើបាបដោយព្រះបាទយេរ៉ូបោមជាកូនរបស់លោកនេបាតហើយនាំឲ្យប្រជាជនអ៊ីស្រាអែលឲ្យប្រព្រឹត្តអំពើបាបដែរព្រះបាទមេសាជាស្ដេចរបស់ជនជាតិម៉ូអាបមានវង្សស័ក្តិជាច្រើនរៀងរាល់ឆ្នាំស្ដេចតែងតែនាំកូនជៀម100,000ក្បាលនិងជៀមឈ្មោល100,000ក្បាលព្រមទាំងរោមជៀមមកថ្វាយជាសួយសារអាករដល់ស្ដេចស្រុកអ៊ីស្រាអែលក្រោយពេលព្រះបាទអូហាបសោយទីមង្គតផុតទៅស្ដេចស្រុកម៉ូអាបក៏បះបោរប្រឆាំងនឹងស្ដេចស្រុកអ៊ីស្រាអែលព្រះបាទយូរ៉ាមយាងចេញពីក្រុងសាមារីទៅត្រួតពលទ័ពអ៊ីស្រាអែលទាំងមូលបន្ទាប់មកស្ដេចចេញដំណើរទៅទាំងចាត់គេឲ្យទទួលព្រះបាទយូរ៉ាសាផាតជាស្ដេចស្រុកយូដាថាស្ដេចរបស់ជនជាតិម៉ូអាបបះបោរប្រឆាំងនឹងទូលបង្គំតើព្រះករណាសពព្រះハរតីយាងចេញទៅច្បាំងនឹងជនជាតិម៉ូអាបជាមួយទូលបង្គំឬទេព្រះបាទយូសាផាតមានរាជអង្គការតបថាទូលបង្គំយល់ព្រមទៅជាមួយព្រះករណាដែរពលទ័ពរបស់ទូលបង្គំក៏ដូចជាពលទ័ពរបស់ព្រះករណាហើយសេះរបស់ទូលបង្គំក៏ដូចជាសេះរបស់ព្រះករណាដែរស្ដេចមានរាជអង្គការទៀតថាតើយើងនឹងចេញទៅច្បាំងតាមផ្លូវណាព្រះបាទយូរ៉ាមតបថាតាមផ្លូវវាលរហស្ថានស្រុកអេដុំស្ដេចស្រុកអ៊ីស្រាអែលស្ដេចស្រុកយូដានិងស្ដេចស្រុកអេដុំនាំគ្នាចាក់ចេញទៅលុះធ្វើដំណើរតាមផ្លូវវាងបាន7ថ្ងៃពួកគេខ្វះទឹកសម្រាប់កងទ័ពនិងវងស័តដែលមកជាមួយស្ដេចស្រុកអ៊ីស្រាអែលមានរាជអង្គការថាពិតជាព្រះអង្គម្ចាស់ហើយដែលហៅយើងទាំង3នាក់មកដើម្បីប្រគល់យើងទៅក្នុងកណ្ដាប់ដៃរបស់ជនជាតិម៉ូអាបព្រះបាទយូសាផាតមានរាជអង្គការថាតើនៅទីនេះគ្មានព្យាការីណាម្នាក់ដែលអាចឲ្យយើងទូលសួរព្រះអង្គម្ចាស់ទេឬមេទ័ពអ៊ីស្រាអែលម្នាក់ទូលថាក្រាបទូលនៅទីនេះមានលោកអេលីសេជាកូនរបស់លោកសាផាតនិងជាសិស្សចំណិតរបស់លោកអេលីយ៉ាព្រះបាទយូសាផាតមានរាជអង្គការថាលោកពិតជាអាចនាំព្រះបន្ទូលរបស់ព្រះអង្គម្ចាស់មកប្រាប់យើងមិនខានស្ដេចស្រុកអ៊ីស្រាអែលព្រះបាទយូសាផាតព្រមទាំងស្ដេចអេដុំក៏នាំគ្នាយាងទៅជួបលោកអេលីសេលោកអេលីសេទូលស្ដេចអ៊ីស្រាអែលថាតើព្រះករណាយាងមករកទូលបង្គំធ្វើអ្វីម្ដេចក៏មិនយាងទៅរកពួកព្យាការីរបស់មេដាបិតាព្រះករណាទៅស្ដេចស្រុកអ៊ីស្រាអែលមានរាជអង្គការទៅកាន់លោកថាទេបុត្រព្រះអង្គម្ចាស់ហើយដែលបានហៅយើងទាំង3នាក់មកដើម្បីប្រគល់យើងទៅក្នុងកណ្ដាប់ដៃរបស់ជនជាតិម៉ូអាបលោកអេលីសេទូលថាទូលបង្គំសូមស្បត់ក្នុងនាមព្រះអង្គម្ចាស់នៃពិភពទាំងមូលជាព្រះដែលទូលបង្គំគោរពបម្រើនិងជាព្រះដែលមានប្រជញ្ញគង់នៅថាបើទូលបង្គំមិនយល់ដល់ព្រះបាទយូសាផាតជាស្ដេចស្រុកយូដាទេទូលបង្គំមិនអើពើឬក្រឡេកមើលព្រះករណាឡើយឥឡូវនេះសូមនាំអ្នកភ្លេងម្នាក់មកឲ្យទូលបង្គំការអ្នកភ្លេងកំពុងតែប្រគំតន្ត្រីរិទ្ធបារមីរបស់ព្រះអង្គម្ចាស់ក៏មកសន្ធិដ្ឋលើព្យាការីអេលីសេលោកមានប្រសាសន៍ថាព្រះអង្គម្ចាស់មានប្រាប់បន្ទូលដូចតទៅចូលជីកប្រឡាយនៅតាមជលងភ្នំនេះឲ្យបានច្រើនព្រះអង្គម្ចាស់មានប្រាប់បន្ទូលទៀតថាទោះបីអ្នកនរគ្នាមិនឃើញមានខ្យល់មានភ្លៀងក្តីជលងភ្នំនេះនៅមានទឹកពោពេញហើយអ្នកនរគ្នានឹងមានទឹកបរិភោគព្រមទាំងទឹកសម្រាប់វង្សសត្វនិងជំនិះរបស់អ្នកនរគ្នាផងប៉ុន្តែនេះជាការតូចតាចនៅចំពោះព្រះភ័ក្ត្រព្រះអង្គម្ចាស់ប៉ុណ្ណោះព្រះអង្គនឹងប្រគល់ជនជាតិម៉ូអាបមកក្នុងកណ្ដាប់ដៃរបស់ព្រះករណាត្រូវបំផ្លាញទីក្រុងដែលមានកំពែងដ៏រឹងមាំនិងទីក្រុងសំខាន់ទាំងអស់ចោលព្រះករណាត្រូវកាប់រំលំដើមឈើល្អ
បិទប្រភពទឹកទាំងអស់ហើយបំផ្លាញដីស្រែចម្ការទាំងអស់ចោលដោយយកថ្មទៅចាក់លើដីទាំងនោះលុះព្រឹកឡើងពេលថ្វាយចេញបូជាមានទឹកហូរមកពីស្រុកអេដុំពាសពេញតំបន់នោះកាលជនជាតិម៉ូអាបដឹងថាស្ដេចទាំង3អង្គលើកទ័ពមកច្បាំងនឹងពួកគេប្រមូលផ្ដុំអស់អ្នកដែលមានវ័យអាចបម្រើទ័ពបានទាំងក្មេងទាំងចាស់ហើយបញ្ជូនទ័ពនោះទៅដាក់តាមព្រំដែនជនជាតិម៉ូអាបគ្រប់ពីព្រលឹមហើយឃើញព្រះអាទិត្យចាំងនៅលើផ្ទៃទឹកមានពណ៌ក្រហមដូចជាឈាមពួកគេស្រែកថាមើលសុទ្ធតែឈាមស្ដេចទាំងនោះពិតជាប្រយុទ្ធកាប់សម្លាប់គ្នាទៅវិញទៅមកស្លាប់អស់ហើយមកពួកម៉ូអាបយកនាំគ្នាទៅរឹបយកអូជ័យភ័ណ្ឌឥឡូវនេះចុះជនជាតិម៉ូអាបនាំគ្នាទៅដល់ជំរំរបស់អ៊ីស្រាអែលកងទ័ពអ៊ីស្រាអែលក៏ចេញមកវាយប្រហារជនជាតិម៉ូអាបដែលបាក់ទ័ពរត់នៅចំពោះមុខពួកគេកងទ័ពអ៊ីស្រាអែលដេញតាមប្រហារជនជាតិម៉ូអាបចូលរហូតដល់ក្នុងស្រុកហើយវាយពួកគេឲ្យបរាជ័យយ៉ាងធ្ងន់កងទ័ពអ៊ីស្រាអែលបំផ្លាញទីក្រុងទាំងប៉ុន្មានចោលព្រមទាំងនាំគ្នាយកដុំថ្មទៅបោះពេញក្នុងស្រែចម្ការដ៏ល្អទាំងអស់ពួកគេបិទប្រភពទឹកទាំងអស់ចោលនិងកាប់រំលំតាមឈើដ៏ល្អទាំងអស់ចោលដែរទីបំផុតមានតែក្រុងគៀហារ៉ាសែប៉ុណ្ណោះដែលនៅមានកំពែងព័ទ្ធជុំវិញពលទាហានកាន់ដង្ហក់នាំគ្នាឡំព័ទ្ធនិងវាយយកក្រុងនោះកាលស្ដេចស្រុកម៉ូអាបដឹងច្បាស់ថាខ្លួនគ្មានកម្លាំងទប់ទល់បានទ្រង់ក៏ប្រមូលទ័ពដែលកាន់ដាវបានចំនួន700នាក់វាយបើកផ្លូវសម្រុកទៅលើស្ដេចអេដុំប៉ុន្តែមិនបានសម្រេចឡើយដូច្នេះស្ដេចស្រុកម៉ូអាបយករាជបុត្រច្បងដែលត្រូវស្នងរាជមកធ្វើយ៉ាញ់បូជានៅលើកំពែងក្រុងបណ្ដាលឲ្យកងទ័ពអ៊ីស្រាអែលរន្ធត់ចិត្តជាខ្លាំងហើយនាំគ្នាដកទ័ពវិលទៅកាន់ស្រុករបស់ខ្លួនវិញទំនុកដំកើងចំពុក76ខ7ដល់ខ12ព្រះអង្គអើយព្រះអង្គគួរជាទីសែងខ្លាចណាស់ពេលព្រះអង្គទ្រង់ព្រះពិរោធតើនរណាអាចទ្រាំទ្រនៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គបានព្រះអង្គមានព្រះបន្ទូលជំនុំជម្រះពីលើមេឃមកមនុស្សម្នាលើផែនដីនៅស្ងៀមស្ងាត់ដោយកោតខ្លាចគឺព្រះអង្គក្រកឡើងវិនិច្ឆ័យទោសនិងសង្គ្រោះមនុស្សទន់ទាបទាំងប៉ុន្មាននៅលើផែនដីនេះព្រះអង្គធ្វើឲ្យកំហឹងរបស់មនុស្សលោកប្រែទៅជាការលើកសរសើរដំកើងព្រះអង្គវិញហើយអស់អ្នកដែលនៅសេសសល់ពីសង្គ្រាមនឹងនាំគ្នាមកថ្វាយបង្គំព្រះអង្គចូលថ្វាយទៅព្រះអង្គម្ចាស់ជាព្រះរបស់អ្នករាល់គ្នានៅអ្វីៗដែលអ្នករាល់គ្នាបានសន្យាចំពោះព្រះអង្គអស់អ្នកដែលនៅជុំវិញព្រះដ៏គួរឲ្យសែងខ្លាចអើយចូលយកដង្វាយមកថ្វាយព្រះអង្គបំបាក់អំនួតរបស់ស្ដេចនានាហើយធ្វើឲ្យព្រះមហាក្សត្រទាំងឡាយនៅលើផែនដីសែងខ្លាចព្រះអង្គសុភាសិតចំពុក16ខ20អ្នកណាចេះគិតគូរមុននឹងធ្វើកិច្ចការអ្វីមួយអ្នកនោះរមែងចម្រុងចម្រើនរីឯអ្នកដែលផ្សាយជីវិតលើព្រះអង្គម្ចាស់រមែងមានសុភមង្គលកិច្ចការចំពុក3នៅពេលអធិដ្ឋានម៉ោង3រសៀលលោកពេត្រុសនិងលោកយូហានបានឡើងទៅព្រះវិហារជាមួយគ្នារៀងរាល់ថ្ងៃមានគេសែងអ្នកពិការជើងពីរកំណាត់ម្នាក់មកដាក់នៅខ្លោងទ្វារព្រះវិហារឈ្មោះទ្វារលំអដើម្បីសុំទានអស់អ្នកដែលចូលទៅក្នុងព្រះវិហារកាលគាត់ឃើញលោកពេត្រុសនិងលោកយូហានកំពុងដើរចូលព្រះវិហារគាត់ក៏សុំទានលោកពេត្រុសនិងលោកយូហានសម្លឹងមើលមុខគាត់រួចពោលថាសុំមើលមកយើងគាត់ក៏ក្រឡេកមើលទៅលោកទាំងពីរដោយសង្ឃឹមនឹងទទួលប្រាក់ប៉ុន្តែលោកពេត្រុសមានប្រសាសន៍ទៅគាត់ថាខ្ញុំគ្មានប្រាក់គ្មានមាសទេតែអ្វីៗដែលខ្ញុំមានខ្ញុំសូមជូនអ្នកដូច្នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទជាអ្នកភូមិណាសារ៉េតចូលក្រោកឡើងដើរទៅចុះលោកចាប់ដៃស្ដាំគាត់ឲ្យក្រោកឈរឡើងរំពេចនោះជើងរបស់គាត់នឹងស្លាកឆ្អឹងក៏ប្រែជាមមួនគាត់ក៏ស្ទុះឈរឡើងហើយដើរបានគាត់ចូលក្នុងព្រះវិហារជាមួយសាវកទាំងពីររូបទាំងដើរផងលោតផងនិងសរសើរដំកើងព្រះជាម្ចាស់ផងប្រជាជនទាំងអស់បានឃើញគាត់ដើរនិងឮគាត់សរសើរដំកើងព្រះជាម្ចាស់គេស្គាល់ជាក់ថាអ្នកនោះហើយដែលតែងអង្គុយសុំទាននៅខ្លោងទ្វារព្រះវិហារឈ្មោះទ្វារលំអគេក៏ភ័យស្ញប់ស្ញែងហើយងឹងឆ្ងល់ជាខ្លាំងអំពីហេតុការណ៍ដែលកើតមានដល់គាត់បរិនោះនៅជាប់ជាមួយលោកពេត្រុសនិងលោកយូហានជានិច្ចប្រជាជនទាំងមូលភ័យសោកស្ដាយណាស់គេរត់ទៅចោមរោមលោកទាំងពីរនៅថែវសាឡូមោនលោកពេត្រុសឃើញដូច្នេះក៏មានប្រសាសន៍ទៅកាន់ប្រជាជនថាបងប្អូនអ៊ីស្រាអែលអើយហេតុដូចម្ដេចបានជាបងប្អូនងឿងឆ្ងល់អំពីហេតុការណ៍នេះហេតុដូចម្ដេចបានជាបងប្អូនសម្លឹងមើលមកយើងខ្ញុំដូច្នេះតើបងប្អូនស្មានថាយើងខ្ញុំបានប្រមមនុស្សនេះឲ្យដើររួច
មកពីរដ្ឋាភិបាលរបស់យើងខ្ញុំផ្ទាល់ឬមកពីយើងខ្ញុំចេះគោរពប្រតិបត្តិព្រះជាម្ចាស់ព្រះរបស់លោកអាប់រ៉ាហាំរបស់លោកអ៊ីសាកនិងរបស់លោកយ៉ាកុបជាព្រះនៃបុព្វបុរសរបស់យើងទាំងអស់គ្នាទ្រង់បានប្រទានសេរីរុងរឿងមកព្រះយេស៊ូវជាអ្នកបម្រើព្រះអង្គបងប្អូនបានចាក់បញ្ជូនព្រះយេស៊ូវទៅឲ្យគេកាត់ទោសថែមទាំងបដិសេធមិនទទួលស្គាល់ព្រះអង្គនៅចំពោះមុខលោកពីឡាតនៅពេលដែលលោកចង់ដោះលែងព្រះអង្គទៀតផងបងប្អូនបានបដិសេធមិនទទួលស្គាល់ព្រះដ៏បរិសុទ្ធព្រះដ៏សុចរិតហើយបែរជាទាមទារសូមឲ្យគេដោះលែងឃាតករទៅវិញបងប្អូនបានឲ្យគេធ្វើគុតម្ចាស់នៃជីវិតប៉ុន្តែព្រះជាម្ចាស់បានប្រោសឲ្យព្រះអង្គមានប្រជញ្ញរស់ឡើងវិញយើងខ្ញុំជាសាក្សីអំពីហេតុការណ៍នេះដោយសារយើងខ្ញុំជឿលើព្រះនាមព្រះយេស៊ូវគឺព្រះនាមព្រះអង្គនឹងហើយបានធ្វើឲ្យបរិសុទ្ធដែលបងប្អូនឃើញហើយស្គាល់នេះមានកម្លាំងឡើងវិញគាត់បានជាទាំងស្រុងដោយសារជំនឿលើព្រះយេស៊ូវដោយបងប្អូនឃើញស្រាប់បងប្អូនហើយខ្ញុំដឹងថាបងប្អូនទាំងអស់គ្នានិងពួកនិមឺនរបស់បងប្អូនបានប្រព្រឹត្តដូច្នោះទាំងមិនដឹងខ្លួនប៉ុន្តែព្រះជាម្ចាស់បានធ្វើឲ្យហេតុការណ៍នេះកើតឡើងស្របតាមសេចក្តីដែលព្រះអង្គប្រកាសទុកជាមុនតាមរយៈព្យាការីទាំងអស់គឺថាព្រះគ្រីស្ទរបស់ព្រះអង្គត្រូវតែរងទុក្ខលំបាកហេតុនេះសូមកែប្រែចិត្តគំនិតហើយវិលមករកព្រះជាម្ចាស់វិញដើម្បីឲ្យព្រះអង្គលុបបំបាត់បាបរបស់បងប្អូនព្រះអង្គម្ចាស់នឹងប្រទានឲ្យបងប្អូនបានស្គាល់ពេលសម្រាប់ព្រមទាំងប្រទានព្រះគ្រីស្ទយេស៊ូវមកបងប្អូនដោយព្រះអង្គគ្រងទុកជាមុនឥឡូវនេះព្រះយេស៊ូវគ្រីស្ទគង់នៅឯស្ថានបរមសុខរហូតដល់ព្រះជាម្ចាស់រៀបចំអ្វីៗទាំងអស់ឡើងវិញដោយទ្រង់មានព្រះបន្ទូលទុកតាមរយៈពួកព្យាការីដ៏វិសុទ្ធរបស់ព្រះអង្គនៅចំនួនដើមស្រាប់លោកម៉ូសេមានប្រសាសន៍ថាព្រះម្ចាស់ជាព្រះរបស់អ្នករាល់គ្នានឹងធ្វើឲ្យមានព្យាការីម្នាក់ដូចខ្ញុំងើបឡើងពីចំណោមបងប្អូនអ្នករាល់គ្នាត្រូវស្ដាប់តាមសេចក្តីទាំងប៉ុន្មានដែលលោកមានប្រសាសន៍ប្រាប់រីឯអស់អ្នកដែលមិនព្រមស្ដាប់ព្យាការីនេះនឹងត្រូវដកចេញពីចំណោមប្រជារាស្ត្រព្យាការីទាំងប៉ុន្មានដែលបានថ្លែងព្រះបន្ទូលគឺចាប់តាំងពីលោកសាមយូអែលរៀងមកសុទ្ធតែបានថ្លែងទុកអំពីពេលសប្តាហ៍នេះបងប្អូននឹងហើយជាកូនចៅរបស់ព្យាការីហើយបងប្អូនក៏ចូលរួមក្នុងសម្ព័ន្ធមេត្រីដែលព្រះជាម្ចាស់បានចងជាមួយបុព្វបុរសដែរដោយព្រះអង្គមានព្រះបន្ទូលទៅកាន់លោកអាប់រ៉ាហាំថាក្រុមគ្រួសារទាំងអស់នៅផែនដីនឹងទទួលពរតាមរយៈពុជពងរបស់អ្នកព្រះជាម្ចាស់បានឲ្យអ្នកបម្រើរបស់ព្រះអង្គងើបឡើងហើយចាត់លោកឲ្យមករកបងប្អូនទាំងអស់គ្នាមុនគេបង្អស់ដើម្បីប្រទានពរដល់បងប្អូនដោយណែនាំម្នាក់ៗឲ្យងាកចេញពីអំពើទុច្ចរិត